ឃើញកាន់កាមេរ៉ាគ្នាញ៉ាណាអូទៅបងទៅហេឃើញកាធ្វើការគេមើលបដាគ្រប់គ្នាមកកាន់កាមេរ៉ាញ៉ាញ៉ាអញ្ចឹងហ៎ទៅទៅcome back to ping vlog okay ឥឡូវនេះខ្ញុំកំពុងតែរៀបចំធ្វើដំណើរទៅមើល Facebook នៅអីគេនៅមកសមុទ្រ okay ឥឡូវចាំយើងចូលរួមទស្សនាដល់អ្នកគ្នាតើមានអ្វីខ្លះខ្លះអូខេហើយលើកនេះទៅជាមួយនឹងគ្នាដែរឃើញមកដែរណៅឃើញមកដែរណៅ go to okay ហើយឥឡូវនេះចង់និយាយថាគ្នាទៅ go to 1 2 ចែមួយទៀតចែវិញមួយទៀតអូខេឥឡូវយើងមកជួបគាត់ទាំងអស់គ្នាតើមកអីគេដាក់លឺឈាមមកឈាមវត្តហើយកាន់តែបែកកាប់មកឈាមមកដែរហេឡូហេឡូពឹងធ្វើគេនោះមិនធ្វើអីមកដល់គេហេឡូអាឡូស្គបាទនេះគាត់នឹងហើយគឺខ្ញុំប្រែងលើកទី1ប្រែងបានសម្លេចលើកទី2ចិត្តដែរដល់ពេលលើកទី3សរោហ្មងទេទៅស្គាល់សម្លេងហ្មងហ្នឹងហើយអ okay. okay, ូខេអូខេឥឡូវចាំយើងចូលរួមទស្សនាដល់អ្នកនេះតោះโอเคឥឡូវនេះខ្ញុំបានមកដល់កន្លែងអីគេចតម៉ូតូហើយជាមួយនឹងប្រូអ្នកឌីហ្គីតាប្រូសាក់អត់ស្គាល់ទេស្គាល់ទេស្គាល់ត្រូវស្គាល់អូខេហើយចង់និយាយថាឥឡូវនេះគឺស្អាតមែនតើគឺទិដ្ឋភាពនៅពេលជប់ពិតជាស្អាតមែនតើគឺខ្សែរោមអមជាមួយនឹងមានថាមានកម្មវិធីប្រកួតយូរៗមានដល់ហ្នឹងគឺប្រកួតអន្តរជាតិខ្មែរហ្នឹងហើយខ្ញុំចង់ប្រាប់ដល់អ្នកថាពេលយប់នេះគឺមានកម្មវិធីអីគេគួតវាយពណ៌ឡេទៅហើយចង់និយាយថាវាយបុកអូខេហើយឥឡូវចាំយើងចូលរួមទស្សនាគាត់តែវាយគាត់ទៅមើលគេវាយហ្នឹងហើយខ្ញុំមិនតែវាយខ្ញុំមើលគេវាយអូខេចាំមើលទិដ្ឋភាពនៅទីនេះថាតើមានអីគេខ្លះនៅទិដ្ឋភាពនៅពេលយប់នៅខេត្តកោះកុងโอเคឥឡូវចាំយើងចូលរួមទស្សនាទាំងអស់គ្នាកីឡាបង្កលឃីវកីឡាករយតខុនហានកីឡាករមកពីប្ររាជាណាចក្រថៃសូមជម្រាបជូនថាគូនេះប្រកួតនៅក្នុងប្រភេទទម្ងន់49គីឡូក្រាមដូចនេះអូ no no no
បណ្ណេះបណ្ណេះកាន់កាមេរ៉ាខ្ញីញ៉ាណាអូតោះបងតោះហេឃើញទៅធ្វើការគេមើលបដាគ្រប់គ្នាមកកាន់កាមេរ៉ាញ៉ាញ៉ាអញ្ចឹងណាអូតោះតោះតោះឯក្រៃបាត់ផាត់ផលផលខ្ញុំច្រើនតិចដល់ជាឯខ້ອຍណាអ្នកដល់គ្នាគាត់អត់ល្អទេបាទអឺគាត់ស្ដីអើយចឹងគប់ថតគាត់ស្ដីអើយថតគប់ថតTime is now, place is here to rest. Feeling the holes on my soul. I see, I like, I go, I get. No one can hold me back. I see, I like, I go, I get. Go, I get, go, I get, go, I get now. Hello. Bơ khơi cái nưng. Bơ cái phai cốc. Sbai ot. Sbai. Pai mao mà nè. Mao chnea sbai. Mao 1 2 3 4 đâng ai chuop pagadot hết quá hết. Mà chăng. Ê, bệnh nhiệt mất trơn, lên sao chứ. Hello. អត់ត្រូវកាន់ទីទេអឺអឺបញ្ចូល Hello បងបងធ្វើគេណាបាទបងធ្វើគេអឺបងមកដល់ណាវិញណាណាអត់កងបាយអត់បាយអត់ clear អត់តាមទៅតោះស្បាយតើមកដល់ហើយចូលបាទទៅរត់ពីរដងក៏ដល់ក៏មិនទៅមិនខ្លាចដែរចុះពេញបានមកហ្វេនគាត់មកហូបគាត់ទៅទី1បាទទៅទីថាតោះបាទឥឡូវគាត់ភេតំបៅតោះឲ្យលើឯងទៅអត់ទៅអាតំបៅ3ទីសាទីសាហេឡូសុខបានទេបងប្អូនបាទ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 សុខបានអត់ខញ្ញាសិនលីសាសុំខញ្ញាដាក់ថងផៅ3ខែវអូថងផៅ3ខែវបានហើយបានហើយបានប្លង់ដែរមែនបានពេញប្លង់អូបានពេញប្លង់ទៀតអីយ៉ាល្បីហើយអាយដោះនេះអាឡាមតងផៅនេះស្វាយអើអរអីមកបងមកកាក់អោបែកតបាយបានស្វាយវាស្វាយហ្នឹងហើយតំបៅបើកប់ខប់ស្វាយផ្អែមបាទឥឡូវជួបខាងសសយកតែមានឈ្មោះថាសង្គមសែនបាទនេះគឺជាអាហារសម្រន់ឃ្លានពេកបានទឹកពើមកៅស្វាយមកថងហើយ sponsor ពីចែកចែកបាន sponsor ទឹកពើក៏ដូចជាស្វាយខប់ខប់មែនតើចង់ប្រាប់ថាចង់ប្រាប់ថាឃ្លានចាំមានតឹងបោយតែនេះខប់ចាំទឹកទី3គឺទឹកចាស់ក្រោយបាទគុំគិតថាការប្រកួតនេះចាទឹកតែម្ដងបាទហ្នឹងហើយអ្នកនរគ្នាឥឡូវនេះយើងមកមើលបដាលយើងមកមើលបដាលបាទនោះឃើញសុំជួយសមាជិកកីឡាករគូអន្តរជាតិទី4បងគូក្រហមហ្នឹងហើយណាកីឡាករអត់មានស្អីមើលបដាលមកខ្ញុំបាទខ្ញុំចង់និយាយមិនចុះអូខេឥឡូវនេះគឺចង់និយាយថាគឺវីដេអូយើងគឺត្រូវបានបញ្ចប់ហើយតែខ្ញុំសង្ឃឹមថាវា
ខ្ញុំសូមខ្ញុំមែនអ្នកណាអូនខ្ញុំចូលចិត្តវីដេអូនេះកុំភ្លេច like subscribe YouTube channel និងទទួលបានវីដេអូថ្មីថ្មីជាបន្តទៅទៀតពីខ្ញុំបិច vlog យេមុននឹងចូលដល់ប្រចាំសូមឲ្យអ្នកនរគ្នាចុច subscribe YouTube channel និងទទួលបានវីដេអូថ្មីថ្មីអូខេហើយចង់ប្រាប់ថាហត់មែនតើហើយចង់និយាយថាឈឺក្បាលហេវទៀតអូខេហើយចាំមើលតាមានសកម្មភាពអីទៀតសកម្មភាពទៀតចាប់ហើយណាអូខេចាំជួបមានវីដេអូក្រោយយេ